ខ្ញុំមានចម្ងល់មួយអ្នកគ្នាខ្ញុំតែតែឆ្ងល់ថាបើសិនជាខ្ញុំធ្លាក់មកពីកន្លែងខ្ពស់ហើយទៅទៅលើខែតើខ្ញុំអាចនឹងស្លាប់អត់នៅថ្ងៃនេះដែរខ្ញុំនឹងធ្វើការពិសោធន៍ឲ្យអ្នកគ្នាមើលយកតែម្ដងហើយវាក៏ជាអ្វីដែលខ្ញុំចង់ដឹងដែរអញ្ចឹងហើយបើសិនជាចង់ដឹងថាខ្ញុំធ្វើបានសម្រេចអត់អ្នកគ្នាកុំភ្លេចមើលដល់ចប់ផងហើយមុននឹងចូលដល់វីដេអូអ្នកគ្នាកុំភ្លេចចុច Subscribe និងសញ្ញាកណ្ដឹងអ្នកមើលផងចូលហ្គេមភ្លាមគឺយើងត្រូវការកាប់ឈើបន្ទាប់ពីកាប់ឈើហើយយើងត្រូវការ craft ទៅជាប្លុកដើម្បី craft ធ្វើជា crafting table ឥឡូវគឺយើងបានហើយណាគ្នាហើយឥឡូវគឺខ្ញុំត្រូវការ craft pickaxe ជាមួយនឹងពូថៅសិនឥឡូវខ្ញុំត្រូវការដើររកជាមសិនដើម្បីកាប់ធ្វើជាខែមិនដឹងទៅរកណាទេឡើងវាខ្មងយ៉ាងណាអាថ្មនេះងាប់មកពីណាវិញនេះខ្ញុំកាប់អាថ្មនេះសិនណាគ្នាកុំឲ្យខាតធ្លាប់លឺគេថាណាគ្នារកអបផ្ទះជាកានគេអានេះរកអបផ្ទះថ្មយើងជីតូងអីអីសបកខ្មុំអាយ៉ាអាយ៉ាស្អីណាយកខ្មុំណាគ្នាអើយម៉ែខ្មុំចាត់ទៅ Wait, look at this. អូអ្នកគ្នាជាមជាម No no អូអាមួយនេះមួយទៀតខ្ញុំអត់ដឹងរកណាណាអ្នកគ្នា Where? I need one more. អានេះកូនជាមយកអត់កើតទេ No, I need one more. អឺនេះអ្នកគ្នាទីបំផុតឥឡូវខ្ញុំ craft ក្រែបានណាអ្នកគ្នា So ឥឡូវគឺយើងត្រូវការដើររកកន្លែងនៅខ្ពស់ដើម្បីហក់ទៅលើមកក្រោមតែឥឡូវគឺខ្ញុំត្រូវការដើររកអីញ៉ាំសិនដោយសារឃ្លានអញ្ចឹងទៅគឺដើរយឺតខ្លាំងមែនតើអឺមាន់ឆាប់កាប់ញ៉ាំណាអីយ៉ាអឺនេះបានមាន់ណាគ្នាបានសាច់មាន់ណាអឺមាន់ហ្នឹងញ៉ាំឆាតកាត់ទេតា Wait ឈប់អូមាន់ញ៉ាំឆាកាត់ទេអឺតោះឡដុតសិនអញ្ចឹងចឹងត្រូវការខ្ជុងទៀតអឺឥឡូវខ្ញុំជីកយកខ្ជុងសិនណាគ្នាទីបំផុតអ្នកគ្នាឥឡូវគឺយើងរកឃើញខ្ជុងហើយឥឡូវគឺខ្ញុំធ្វើការដុតមាន់សិនដោយសារតែមេរៀងយប់ដែរខ្ញុំត្រូវការការជាមួយនឹងថយសិនហើយឥឡូវគឺយប់ហើយណាគ្នាតាមមេរៀងភ្លឺភ្លឺទេអត់សូវល្ងិតខ្លាំងណាស់ណាទេណាគ្នាមើលម៉ែមើលពពកឡើងខ្មៅអឺម៉ែមកខាងដែរអឺអត់បានខ្ញុំចូលរូងភ្នំសិននេះគួរឲ្យខ្លាចខ្លាំងហើយយប់ហ្នឹងគឺយើងមានតែសម្រាប់នៅក្នុងហ្នឹងសិនទេដោយសារមេឃយប់ហើយហើយខ្ញុំដាក់ខែគេនៅកន្លែងហ្នឹងហ្មងទៅតាអាយ៉ាគេតាកណាយភ្លឺឲ្យងើបភ្លឺហើយអឺច្រឡំដៃយោឥឡូវបេសកកម្មយើងគឺបានសម្រេចហើយខ្ញុំនឹងធ្វើការលោតពីលើមកក្រោមហើយខ្ញុំចង់ដឹងថាវាលោតទៅងាប់អត់យើងចាំមើលទាំងអស់គ្នាខ្ញុំនឹងលោតពីតម្រងទី1គឺតម្រងទៅដល់ភ្លាមគឺខ្ញុំដាក់ខែហើយតម្រងមួយទៀតគឺខ្ញុំនឹងដាក់ខែផ្ទាល់ដីហើយបើខ្ញុំលោតពីលើទៅតោះ1 2 3អឺអត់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 ងាប់ណាគ្នាអត់ងាប់ហ្មងអត់ងាប់ហ្មងវាគ្រាន់តែសក់ឈាមយើងបន្តិចឯណាគ្នាតោះឥឡូវគឺយើងចូលមកដល់តម្រងទី2ម្ដងអឺមែនតែណាគ្នាអត់ឈាមតែតិចតិចទេណាគ្នាឥឡូវការទៅតែរបស់ខ្ញុំគឺខ្ញុំបានគិតថាការធ្លាក់ពីលើមកក្រោមគឺវាអាចនឹងស្លាប់ទោះជាមានខែក៏ដោយគ្រាន់តែវាអត់សូវស៊ីឈាមដូចពេលដែលយើងធ្លាក់មកទៅទេអញ្ចឹងបើសិនជាកម្ពស់ហ្នឹងគឺវាខ្ពស់ទោះជាយើងដាក់ខែក៏យើងអាចនឹងស្លាប់ដែរ So វីដេអូមិនតែប៉ុណ្្នឹងទេបើសិនជាចូលចិត្តកុំភ្លេចចុច like ម្នាក់មួយផងណាគ្នា។